រថភ្លើងជួបគ្រោះថ្នាក់ចរាចរណ៍ជាមួយនឹងខ្សែភ្លើងខ្សែកាបដែលអស់លោកក៏ដូចជាមន្ត្រីថ្នាក់ខេត្តມັນមានចំណាត់ការចាត់តាំងឲ្យមានសណ្ដាប់ធ្នាប់ល្អជាគំរូនៅថ្ងៃទី23ខែកក្កដាឆ្នាំ2024ប្រហែលម៉ោង12ថ្ងៃត្រង់នៅចំណុចភូមិអូជ្រៅសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យមានករណីមួយកើតឡើងដោយមិនគួរឲ្យជឿថារថភ្លើងបោលយ៉ាងលឿនទៅពាក់ខ្សែកាបខ្សែភ្លើង ធ្វើឲ្យជាប់ក៏រត់ទៅមុខលែងរួចធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងប្រជាពលរដ្ឋមួយចំនួនសម្ដែងការហួចចិត្តថ្ងៃណាមិនទៀកបែរមកទៀករថភ្លើងចំថ្ងៃនេះទៅវិញសូមទស្សនាឃ្លីបតកបងប្អូនមើលដល់ខ្សែភ្លើងនេះហើយអាតែភ្លើងទៀកនេះបាទប្រិមិត្តយើងមកពូមអូជ្រៅសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតនេះដល់ហើយ trong một tia lục tông vào đó nè bà Today ISP get connected.